ដាក់ TikTok មួយបងស៊ីដែន OK OK Quack, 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 quack. ជឿហើយពាក្យថា idol ជឿហើយពាក្យថាបងស៊ីដែនសុំចូល TikTok OK និយាយទៅខ្ញុំសុំខ្លាចហើយខ្លាចពាក្យថាបងស៊ីដែនសុំចូល TikTok idol សុំចូល TikTok សុំចូល page អូគ្នាយើងហើយខ្ញុំសុំវមែនណាកុំលុកខ្ញុំច្រើនពេកហើយក្នុងហ្គេមនេះយើងលេងប៉ះជាមួយអ្នកស្គាល់ដល់ពេលអញ្ចឹងខ្ញុំដឹងក្បាច់មួយបាទតែប៉ះអ្នកស្គាល់ហើយដឹងតែតួសាយដល់ពេលអញ្ចឹងមានន័យ chat សុំគាត់បណ្ដោយសុំ win មកអញ្ចឹងណាហើយគាត់ហ្នឹងគាត់ថា OK អញ្ចឹងទៅហើយពាក្យថា OK របស់គាត់ហ្នឹងគ្នាយើងកុំសូវជឿពេកអាពាក្យ OK ហ្នឹងខ្លាំងជាងអាពាក្យ no ទៀតអាពាក្យ no ហ្នឹងយើងអាចនិយាយថាគាត់បធូរដៃបធូរជើងឲ្យអញ្ចឹងតែអាពាក្យ OK ហ្នឹងគឺដឹងតែតួសាច់លើសដើមហ្មងហើយដូចកន្លែងនេះអញ្ចឹងបាទនិយាយទៅគឺមកបោកវាយខ្ញុំយកបណ្ដោយហើយមានស្អីគ្នាយើងចុងបាត់កកហ្នឹង អូយចាំបាច់ធ្វើយ៉ាងធ្វើអី ហើយហ្គេមនេះ fan លុកខ្ញុំក៏ពិតមែនក៏ប៉ុន្តែខ្ញុំគឺរឿងលុកណាណាគឺអត់ចោលទេខាង enemy មានណាណាហ្គេមហ្នឹងយើងលុកណាណាបានហើយឥឡូវហ្នឹងគឺទៅលុកបានណាណាមួយទៀតកប់សេរីហើយយើងអត់ទៅណាឆ្ងាយទេដោយសារតែមិញដូចជាឃើញណាណានៅស្មៅមុខហ្នឹងហើយក៏ប៉ុន្តែយើងមិនប្រកាសថាគាត់នៅនឹងអត់ឬក៏មិនមែនអញ្ចឹងណាឥឡូវហ្នឹងឃើញថាចាំទៅតែចេញមកនឹងយើងនេះចេញមកហើយនេះចាំកាលបាទបោកកូនដំរីមកនេះយឺតមកផ្លាប់តែដេញអាយ៉ា flame shot ជាងទៀតមិនបាច់ទៅណាទេគ្មានរត់រួចទេបាទ3ម៉ូតូ2នាក់បាទអញ្ចឹងយើងមានអីទេគឺយើងគប់គប់មកគប់មកមិញឌឺខ្លាំងមែនទេណា ហើយកលេចទៅមើលមីឡែនឃើញតែកទឿនណាណាដូចជាលោឈាមទៅដែរចាំការពីអ្នកឈូសហការគ្នាផ្លឹបគុកគុកណាណាមកនេះកុំឲ្យឌឺពេកកូនម្រៃនឹងឌឺទៅណានេះគុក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 ហើយដូចខ្ញុំប្រាប់គ្នាយើងអញ្ចឹងទៅបីជាគ្នាយើងលុកខ្ញុំប៉ុណ្ណាក៏ដោយងាប់10 20ដងក៏ដោយក៏ប៉ុន្តែបើថាមានណាណាក្នុងហ្គេមហ្នឹងហើយគឺបដូរជីវិតហ្មងលុកទៅណាណាហ្មងមកបំបាញ់និយាយចឹងនេះណាណាដាច់ជីវិតពីបាទ ultimate មានបោកមកបោកមកម៉ែដូចរេមីស្តូយ៉ូយ៉ាងបោកកទឿនណាផ្លាប់។